ដើម្បីរួមចំណែកនៅក្នុងការកសាងអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាអង្គការដែលជាសាត្រជនរបស់ប្រទេសជប៉ុនគឺ ISTRE បានផ្តល់នូវអគីសិក្សាចំនួន1ខ្នង4បន្ទប់ដល់វិទ្យាល័យរឺលដើម្បីឲ្យសិស្សានុសិស្សបន្តនៅក្នុងការសិក្សាឲ្យបានគ្រប់គ្រាន់ដែលអគីនេះត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃនេះតែម្ដងនៅក្នុងស្រុកពួកខេត្តស៊ីប៊ីរៀន លោកមានល្វីនាយកវិទ្យាល័យរឺបានឲ្យដឹងថាជារយៈឆ្នាំសិស្សសានិស្សនៃវិទ្យាល័យនេះមានការកើនឡើងជាបន្តបន្តដែលធ្វើឲ្យខ្វះបំពេញសិក្សាទើបអង្គការមនុស្សធម៌នៅប្រទេសជប៉ុនបានផ្ដល់អាគីសិក្សាមួយខ្នងស្មើនៅប៊ូតបំទុបដើម្បីជាប្រយោជន៍ដល់ការសិក្សាបញ្ចប់ថ្នាក់ទី12នៅមូលដ្ឋានលោកបាននិយាយថាការផ្ដល់អាគីសិក្សានេះជាការរួមចំណែកអភិវឌ្ឍធនមនុស្សនៅក្នុងសហគមន៍ជាពិសេសបង្ហាញពីមិត្តភាពរវាងប្រទេសទាំងពីរកម្ពុជាជប៉ុនលោកកាតុ ដ ਾਇ ជីតម្លាងអង្គការអ៊ីស្ទ្រីនៃសព្រាជជនប្រទេសជប៉ុនបានលើកឡើងថាដោយសារស្រឡាញ់ប្រជាជនកម្ពុជាពិសេសមើលឃើញសសនសិស្សកម្ពុជាខ្វះអគារសិក្សាទើបខិតខំស្វែងរកជំនួយពីសព្រាជជនក្នុងប្រទេសរបស់លោកមកកសាងអគារសិក្សានេះឡើងដើម្បីស្រមូលដល់ការសិក្សារីនសោតរបស់សិស្សឲ្យបានដឹកចិត្តផ្ទះលោកបញ្ជាក់បន្ថែមថានៅបន្តខិតខំរកមូរិទ្ធិសព្រាជជនបន្ថែមទៀតដើម្បីរួមអភិវឌ្ឍវិស័យអប្របងនៅកម្ពុជាឲ្យកាន់តែរីកចម្រើនប្រទេសជប៉ុននិងកម្ពុជាជាមិត្ត ជាអមតៈលោកកៅវ៉ានីប្រធានការរិយាល័យអបរំជីវជននៅកាលាស្រុកពូបញ្ជាថាអាគីសិក្សាមួយខ្នងនេះពិតជាមានសារៈសំខាន់ណាស់ក្នុងការកសាងធនធានមនុស្សប្រជាប្រដ្ឋប្រទេសជប៉ុនតាមរយៈអង្គការមនុស្សធម៌បានជួយសាងសង់សមត្ថផលច្រើនលើវិស័យអបរំនៅក្នុងស្រុកនេះដូចជាសាងសង់អាគីសិក្សានៅត្រពាំងធំសាលាត្រពាំងរិសីសាលាសសរស្តំសាលារៀនពូទ្រីនិងនៅគុំព្រៃជ្រូកផងដែរ លោកសង្ឃឹមថាលັດតផលសិក្សាឆ្នាំនេះពិសេសលັດតផលប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទូរយុគភូមិនិងល្អប្រសើរហើយអាចឈានដល់បាននីតិឯទីផងលោកបានແນະນໍາឲ្យសិស្សសាធិសឲ្យជួយថែរក្សាការពីអគិសិក្សានេះព្រមទាំងសំព័រៈនៅក្នុងសាលាដើម្បីប្រារプラះបានយុវងវៃបន្តដល់អ្នកចំនួនក្រោយទៀតកាត់ថំគ្រប់វិន័យច្បាប់ក្រមសីលធម៌នៅក្នុងសាលាធ្វើជាកូនល្អមន្តល្អនៅក្នុងក្រុមគ្រូសាស្ត្រនិងនៅសាលារៀននិងជាប្រជាបរិយានៅក្នុងសង្គមព្រោះយុវជនជាតម្ប៉ែស្នោឫសីរបស់ប្រទេសជាតិ